សូមស្វាគមន៍មកកាន់ហាងមី Flash You អគ្គិភ័យនៅប៉ោយប៉ែតបន្តរេដាលឆែកដល់កាស៊ីណូទី3ស្លាប់នឹងរបួសមនុស្សជិត80នាក់នៅវេលាម៉ោង 3:40 នាទីរសៀលនៅថ្ងៃទី29ខែធ្នូឆ្នាំ2022នេះអគ្គិភ័យបានបន្តឆែករេដាលទៅដល់កាស៊ីណូទី3ដែលមានឈ្មោះថាត្រូពីកាណាដែលនៅជាប់គ្នានោះដូច្នេះក៏ត្រឹមម៉ោង4រសៀលនេះអស់រយៈពេល17ម៉ោងមកហើយដែលក្រុមជួយសង្គ្រោះបានបន្តអន្តរកម្មបាញ់ពលុតភ្លើងនិងបើកយុទ្ធនាការស្វែងរកសពនៅក្នុងសោតនាដកម្មឆែកកាស៊ីណូចំនួន3នៅក្រុងប៉ោយប៉ែតមនុស្សស្លាប់និងរងរបួសធ្ងន់ស្រាលឡើងដល់ជិត80នាក់នៅក្នុងនោះ19នាក់បានស្លាប់ដែលភាគច្រើនជាជនជាតិថៃអ្នកខ្លះបានស្លាប់នៅក្នុងបន្ទប់ដេកនិងខ្លះទៀតស្លាប់នៅតាមជណ្ដើរជើងនៅកំពូលអាគាររូបភាពដ៏សោកសង្វេគមួយចំនួនទៀតគឺមានជនរងគ្រោះអង្គុយយ៉ាងអស់សង្ឃឹមនៅក្បែរមាត់បង្អួចរងចាំតែសេចក្តីស្លាប់សពរបស់ជនរងគ្រោះដែលរកឃើញចុងក្រោយត្រូវបានបញ្ជូនតម្កល់នៅវត្តខូស្តារាំស្រះត្រាច់ចម្ងាយ2គីឡូម៉ែត្រពីកន្លែងកាត់ហេតុដើម្បីឲ្យភាគីទាំងពីរកម្ពុជានិងថៃធ្វើកសោវិច័យទៅលើសាកសពលោកសុតកុលសុមនីនៅនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាមិនទាន់មានរបាយការណ៍បូកសរុបលម្អិតនៅឡើយទេដឹកគ្រាន់តែដឹងថាមនុស្សមកលេងកាស៊ីណូនោះមានចំនួន 1,000 នាក់ហើយបុគ្គលិកបម្រើការងារនៅទីនោះមានចំនួន 500 នាក់គបញ្ជាក់ថាសោតនាដកម្មគ្រោះអគ្គិភ័យឆេះកាស៊ីណូសម្រាប់មនុស្សដ៏រន្ធត់គឺបានកាត់ឡើងនៅចុងឆ្នាំ2022នេះទៅលើកាស៊ីណូ Grand Diamond City ប៉ោយប៉ារីសុននិងត្រូពីកាណាស្ថិតនៅជិតព្រំដែនកម្ពុជាថៃមនុស្សរាប់រយនាក់បានជាប់គាំងនៅលើអគារដែលជនរងគ្រោះខ្លះបានលោតពីលើអគារខ្ពស់ខ្ពស់ទម្លាក់ខ្លួនចុះមកក្រោមដ៏រន្ធន់ដែលសត្វតែភ្លើងឆេះពេញបន្ទុកយ៉ាងសន្ធោសន្ធៅខ្មោចខ្មាញ់ពេញផ្ទៃមេឃអញ្ញាធននៃភិក្ខុទាំងពីរមិនទាន់បូកសរុបលទ្ធផលចុងក្រោយនៃគ្រោះអគ្គិភ័យនេះនៅឡើយទេដោយសម្រេចហាមឃាត់ការឆ្លងកាត់ច្រកព្រំដែនជាបណ្ដោះអាសន្នសិនអគារកម្ពុជា5ជាន់នៅក្បែរនោះក៏មានសភាពទ្រិតខ្លាំងរកលនឹងដួលរលំក្រោយពេលភ្លើងឆេះអស់ជាច្រើនម៉ោងរួចមកមេអក្រតជនគ្រញៀនដែលបាញ់សម្លាប់ប៉ូលីសនៅក្នុងប្រតិបត្តិការកាពីយុមិញនៅក្នុងការបង្ក្រាបការជួញដូរគ្រញៀនត្រូវបានបង្ហាញអត្តសញ្ញាណហើយមានឈ្មោះកិនម៉ៅអេម៉េបភេទប្រុសជាជនជាតិវៀតណាមអាយុ30ឆ្នាំកម្ពស់ប្រមាណ 1.70 ម៉ែត្របន្ទាប់ពីបាញ់ស្រោចទៅលើសមត្ថកិច្ចជនបង្កបាត់បង់រជនកិច្ចខ្លួនពីកន្លែងកាត់ហែននៅក្នុងប្រតិបត្តិការបង្ក្រាបករណីជួញដូរគ្រញៀនខាងលើស្ថិតនៅសង្កាត់ព្រៃសរចាប់បានជនល្មើសចំនួន3នាក់ជនជាតិវៀតណាមទាំងអមបច្ចុប្បន្នជនល្មើសនិងវត្ថុតាំងបានបញ្ជូនទៅមន្ទីរប្រឆាំងគ្រញៀនដើម្បីចាត់ការបន្តទៅតាមនីតិវិធីចំណែកមន្ត្រីប៉ូលីសប្រឆាំងគ្រញៀនម្នាក់ត្រូវបានអូក្រិតជនបាញ់សម្លាប់នៅក្នុងប្រតិបត្តិការនេះនាយឧត្តមសេនីយ៍អ្នកសវឿនអគ្គស្នងការនគរបាលជាតិក៏បានផ្ញើសាររំលែកទុក្ខជូនក្រុមគ្រួសារសពនិងបានចាត់ទុកមរណភាពរបស់លោកវរៈសេនីយ៍ត្រីមិច្ឆ័យភីវីថាជាវរៈភាពដល់ឧត្តមអភិបាលខេត្តកណ្ដាលបញ្ជាឲ្យបញ្ជូនម្ចាស់ទូកដរដែលធ្វើឲ្យធ្លាក់ម៉ូតូកង់3ចូលក្នុងទន្លេស្លាប់កុមារីម្នាក់ទៅតុលាការឯកឧត្តមកុងសុផុនអភិបាលខេត្តកណ្ដាលបានបញ្ជាឲ្យនគរបាលកសាងសំណុំរឿងម្ចាស់ទូកដរដែលបង្កគ្រោះថ្នាក់កាលពីពេលថ្មីៗទីនេះទៅតុលាការដោយសារតែម្ចាស់ទូកដរ
ធ្វើប្រហែសចំពោះសវត្ថភាពអ្នកធ្វើដំណើរឯកឧត្តមបានដាក់បញ្ជាឲ្យតឹងរឹងចំពោះម្ចាស់អាជីវកម្មទូកដរទាំងអស់ឲ្យមានបច្ចេកទេសត្រឹមត្រូវជាមួយគ្នានោះឯកឧត្តមក៏បានស្នើទៅមន្ទីរសេដ្ឋកិច្ចឲ្យលុបចោលចំពោះទូកដរបែបបុរាណដែលដាក់ទូកពីរទៅទំគ្នាគូរំលឹកថាកាលពីល្ងាចថ្ងៃទី26ខែធ្នូមានករណីមូតូកង់3ធ្លាក់ពីលើទូកដរចូលទន្លេបណ្ដាលឲ្យកុមារីម្នាក់ស្លាប់នៅចំណុចកំពង់ដរក្បាលកោះកស្វាយប្រទីលស្ថិតនៅក្នុងភូមិរស្មីជ្រុយឃុំស្វាយទីលស្រុកស្អាងខេត្តកណ្ដាលសពជនរងគ្រោះនៅក្នុងហេតុការណ៍លិចទូកនេសាទក្បែរកោះទន្សាយរកឃើញហើយសមត្ថកិច្ចរកឃើញសពរបស់ជនរងគ្រោះដែលបានបាត់ខ្លួននៅក្នុងហេតុការណ៍លិចទូកនេសាទក្បែរកោះទន្សាយនោះហើយក្រុមសាច់ញាតិរបស់ជនរងគ្រោះបានឲ្យដឹងថាពួកគាត់និងសមត្ថកិច្ចបានខិតខំស្វែងរកស្ទើរគ្រប់ទីកន្លែងនៅលើផ្ទៃសមុទ្រហើយនៅព្រឹកថ្ងៃទី29ខែធ្នូនេះក៏ប្រទះឃើញសពអណ្ដែតនៅក្បែរកោះរស្មីឆ្ងាយពីកន្លែងកាត់ហេតុគូបញ្ជាក់ថាកັບពីរំលងអត្រាឈានចូលថ្ងៃទី27ខែធ្នូមានករណីទូកនេសាទប្រភេទម៉ង់កែវមួយគ្រឿងនៅក្បែរកោះទន្សាយហើយអ្នកនេសាទចំនួន4នាក់ត្រូវបានជួយសង្គ្រោះប៉ុន្តែនៅបាត់ខ្លួនបរមម្នាក់ដែលគាត់មិនចេះហេតុតឹងបើតាមសមត្ថកិច្ចបានដឹងថាមូលហេតុនៃការលិចទូកនេសាទនោះគឺដោយសារផ្ទុកលើសចំណុះព្រោះយប់នោះពួកគាត់នេសាទបានត្រីច្រើនដោយសារចង្ក្រានហ្គាសកាត់ជីអគ្គិភ័យឆាប់ឆេះឬមកកង់3ប៉ះកង់ចល័តមួយអស្ទើរទាំងស្រុងរឺម៉កកង់3ប៉ះកង់ចល័តមួយគ្រឿងត្រូវបានអគ្គិភ័យឆាប់ឆេះអស្ទើរទាំងស្រុងកាលពីព្រឹកថ្ងៃប្រហែលនេះនៅម្ដុំផ្សារឃ្លាំងលើសង្កាត់លេខ1ក្រុងប្រសិននុខេត្តប្រសិននុដែលបង្កឡើងដោយចង្ក្រានហ្គាសសមត្ថកិច្ចបានឲ្យដឹងថាដំងឡោយអគ្គិភ័យឆាប់ឆេះពីចង្ក្រានហ្គាសដែលស្ត្រីជាប្រពន្ធកំពុងដាំស្លហើយប្តីបានចាក់សាំងនៅក្បែរនោះក៏បានឆាប់ឆេះដល់រឺម៉កកង់3នោះតែម្ដងតែមិនបណ្ដាលឲ្យមាននរណាម្នាក់រងរបួសនោះទេនៅក្នុងការបន្លត់អគ្គិភ័យនេះសមត្ថកិច្ចបានប្រើប្រាស់ទឹកអស់មួយរថយន្តទើបភ្លើងរលត់ទៅវិញបរមម្នាក់ជិះម៉ូតូលឿនបុកជាមួយនឹងកុយយន្តកន្ត្រៃពីក្រោយស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកាត់ហែនបរមម្នាក់បានស្លាប់ភ្លាមភ្លាមដោយសារតែបើកម៉ូតូបុកកុយយន្តកន្ត្រៃពីក្រោយនៅយប់ងងឹតត្រង់ចំណុចភូមិអូកកីកណ្ដាលឃុំលំតងស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យគ្រោះថ្នាក់នេះបានកើតឡើងកាលពីយប់ថ្ងៃទី28ខែធ្នូឆ្នាំ2022ដោយម៉ូតូជនរងគ្រោះបើកបោដោយឈ្មោះហាងឈុនអាយុ23ឆ្នាំបើកបោពីត្បូងទៅជើងលូដល់ចំណុចកាត់ហែនបាត់បុកជាមួយនឹងកុយយន្តកន្ត្រៃពីក្រោយខណៈកុយយន្តធ្វើដំណើរស្រាប់ទៅគ្នាសមត្ថកិច្ចបានឲ្យដឹងថាចំណុចកន្លែងកាត់ហែនមានផ្លូវឡើងទូលចុះទូលហើយម៉ូតូជនរងគ្រោះមើលកុយយន្តមិនឃើញដោយសារតែមិនបានដាក់ចំណាំងផ្លាតពីក្រោយសមត្ថកិច្ចបានយកវត្ថុតាងទាំងពីរយកទៅរសាត់ទុកនៅនគរបាលស្រុកអន្លង់វែងដើម្បីដោះស្រាយគ្នាតាមនីតិវិធីនៅពេលក្រោយសូមអរគុណចំពោះការគាំទ្រហងមី Flash News